បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវអឺពេលនេះវា breaking 7ដងហើយអឺបើយើងមើលការ record របស់វាវាទាក់ទងនឹង board និង compressor ប៉ុន្តែអឺ board បានធ្វើការជួសជុលទៅហើយហើយដល់យើងអឺសន្និដ្ឋានថា compressor ទេសារ compressor នេះវាដើមខ្ចាក់ខ្ចាក់មូលហេតុអីបានជា compressor នឹងដើរអត់បានហើយអាចថា compressor ខុសដោយសារយើងមានឧបករណ៍នេះសម្រាប់តេស្តមួយហើយក៏ខ្ញុំបានយក compressor ដែលខ្ញុំកាត់ចេញពីទូយកមកតេស្តផងដែរនៅតែអត់ដែរឥឡូវនេះយើងមាន compressor ថ្មីត្រៀមនឹង inbox ដើម្បីជំនួសនឹង compressor អឺនៅក្នុងទូហ្នឹងបាទអញ្ចឹងទីទៀតខ្ញុំនឹង inbox អានឹងខ្ញុំបើកប្រអប់ compressor ហ្នឹងដើម្បីយកមកដាក់តេស្តមុននឹងធ្វើការផ្លាស់ប្ដូរជូនអតិថិជនបាទ។